បាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំមករើសគ្រាប់ស្វាយចន្ទីឬក៏បេះព្រោះកាពិតទៅវាមិនទាន់ជាផ្លែណាស់ណាទេដោយសារយើងថែចុងដៃទៅហើយស្វាយចន្ទីនេះគឺយើងមិនបានថែវាដល់បើសិនបានថែទៅដល់វាក៏វាអាចផ្លែក្រិនបើជាងនេះបន្តិចប៉ុន្តែមួយអាទិត្យមិនទាន់បានបាញ់ថ្នាំគ្នាម្ដងផងនេះការវាចេញផ្កាច្រើននេះដោយសារយើងបាញ់ថ្នាំធម្មជាតិពីខែដើមខែដែលខ្ញុំបានធ្វើខ្លួនឯងថ្នាំធម្មជាតិដែលយើងបានធ្វើបាញ់មកឃើញថាផ្កាចេញមកល្អចេញមកល្អបាទប៉ុន្តែយើងតាមពិតទៅថ្នាំធម្មជាតិនេះដែលខ្ញុំធ្វើនេះគឺយើងត្រូវបាញ់3ថ្ងៃទៅ7ថ្ងៃម្ដងតែរវល់តែធ្វើការក៏មិនបានបាញ់វាដល់នេះមកមើលទិដ្ឋភាពដែលបានឃើញជាក់ស្ដែងគឺថាផ្លែមិនជាច្រើនទេតែក៏អាចបេះបានលង2ថ្ងៃ3ថ្ងៃទៅបាន10គីឡូអីចឹងទៅឬក៏បាន5គីឡូមិនទាន់បានច្រើនទេស្វាយវាខូចច្រើនភាគច្រើនគឺក្រៀមផ្កាដែលកំពុងភ្លេងឲ្យបានបាញ់ថ្នាំទៅក៏មិនបានមើលថែវាដិតដល់វាអត់សូវបានកាន់ក្តាប់បានល្អទេឃើញក្តាប់ច្រើនចេះភាគខ្លះវាខូចហើយជាពិសេសសត្វស៊ីសត្វស្លាបរឹងក្រៅល្មងអាហ្នឹងច្រើនណាស់ហើយអ៊ឺងហើយបាញ់អត់បាត់ទេថ្នាំមិនដឹងថាបានថ្នាំអីបានដាក់ឲ្យបាត់ទេនេះតាមមើលហើយក្របក៏ល្អបាទក្របថ្លាថ្លាល្អផ្លែមកបាទនេះយើងទើបយើងបាញ់ថ្នាំបាន2ដងបាទបាញ់ប្រភេទកាល់ស្យូមនិងបូរុនយើងបាញ់បាន2ដងតែឃើញថាវាចេញក្តាប់មកល្អគ្រាន់បើបាទហើយស្វាយនេះបងដែរគឺដីខ្សាច់ក្នុងទំនាបដីខ្សាច់ទេបាទហើយអត់បានរឹបដើមថាប្រហែលដើមទេតែដីនេះវាខ្ទង់2ហាត់2ហាត់គឺដាំពេញតែម្ដងហើយផ្កាគ្រប់ដើមអត់មានដើមណាអត់ផ្កាទេផ្កាគ្រប់ដើមទាំងអស់បាទនេះហើយយើងកាប់ប្រថេទយើងដាក់ជីខ្សោយផងពីដើមដៃមកពីខែ10ខែ11វាសិនយើងបានដាក់ជីកំប៉ុស្តឬក៏ជីគ្រាប់អីយើងអាចថាវាគ្រាន់បើជាងនេះតែចាំមើលឆ្នាំក្រោយយើងនឹងថែវាឲ្យទឹកដល់ជាងនេះដើម្បីបានទិន្នផលរៀងប្រសើរជាងនេះបាទនេះមិនទាន់ពេញទេបាទអាចផ្លែក៏វាមិនជាសូវណាស់ណាទេបងវាក្តាប់អត់ចោលចង្កមដូចគេវាផ្លែមួយមួយវាអត់នេះវាអត់ស្ទុះដូចគេបងតែគាត់ថាវាក្រិនបើជាងអ្នកដែលមិនថែចង្ការអ្នកមិនថែនៅក្បែរហ្នឹងគាត់ផ្លែសោះហ្មងអត់ថែហ្នឹងគាត់អត់មានផ្លែទេអត់មានផ្លែទៅសោះបាទមើលចង្កមនេះវាផ្លែជាចង្កមដែរបាទនេះក្របក៏ល្អមិនបើជារឿងចៃសម្មើលគឺអត់មានទេចៃសម្មើលក៏អត់មានទេខ្លាំងគឺអាសត្វល្មងហ្នឹងហ្មងបាទចៃសម្មើលគឺអត់មានទេតង្កូវក៏អត់ឃើញមានដែរតង្កូវបាទអត់មានទេមានតែពួកអាល្មងហ្នឹងឯងអាស្លាបរឹកហ្នឹងអូអាហ្នឹងស៊ីសាហាវបឺតវាបឺតជញ្ជក់យូរអាជាតិផ្កានេះជាតិក្នុងផ្កាវាហើយវាស៊ីទៅអស់មកស៊ីជុះនោះរហូតដល់ក្រៀមដល់ក្រៀមផ្កាអត់ចេញទេនេះវិស័យយើងខានបាញ់ថ្នាំវាទៅពេលថ្នាំការពារសត្វល្អិតដេញសត្វល្អិតនេះខ្ញុំធ្វើហើយតែយើងបាញ់វាអត់ដិតដល់វាបើសិនជាបាញ់រយៈពេល3ថ្ងៃម្ដងហើយដឹងថាបាត់តែគឺរវល់អត់បានបាញ់វាទៅយើងក៏ទុកវាតាមធម្មតារបស់វាចឹងទៅគឺថាផ្កាយល់វាថាផ្កាច្រើនបាទតែក្តាប់គូវាមិន